មានប៉ុន្តែអត់គឺមានដោយសន្មតអត់ដោយបរមត្តត្រូវមានសតិរលឹករឿយរឿយមិនមែនសត្វគឺនេះពិតជាសង្ខារដើរតាមផ្លូវនេះទៅអស់បញ្ហាព្រោះមិនមានអត្តាទូខ្លួនយើងឡើយមនុស្សយើងគិតខ្លាំងរឿងរកប្រាក់មិនមែនថាមានប្រាក់គឺមានបញ្ហាហើយអត់ប្រាក់ទៅអត់បញ្ហានោះទេអ្នកគ្រប់គ្រងផ្ទះអត់ប្រាក់គឺមានទុកពេញ 100% គ្រាន់តែថាបើទោះបីមានប្រាក់ច្រើនប៉ុណ្ណាក៏មិនអាចបានសុខពេញ 100% បាននោះដែរបញ្ហានៅត្រង់គិតពីខ្លួនឯងដោយអត្តានុទិដ្ឋិដូច្នេះគ្រប់គ្នាទើបត្រូវចម្រើនសតិប្បដ្ឋានបើពិតជាប្រាថ្នាឲ្យបានសេចក្តីសុខសម្រេចដល់ទីបំផុតទុកទាំងពួងនោះធ្វើបុណ្យល្អហើយត្រូវវឹកហាត់ចិត្តកុំបាច់សង្ឃឹមការគោរពកោតក្រែងអំពីអ្នកដទៃឬការសរសើរស្ញប់ស្ញែងអ្វីៗត្រឹមតែចិត្តយើងបានសុខជាមួយនឹងអ្វីដែលយើងបានធ្វើប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយមនុស្សយើងច្រើនធ្វើល្អដើម្បីដូរយកការគាំទ្រពីអ្នកដទៃមិនបានធ្វើល្អឲ្យខ្លួនឯងឡើយគាត់ប្រាប់ថានេះទឹកត្រីប៉ុន្តែអត់ដាក់ទឹកត្រីទេមានតែស្ករទឹកអំបិលនិងសណ្តែកដីរូបគំនូក៏មានតែទឹកពួរដែលវិចិត្រករបានរំលេចពួរចេញមកប៉ុណ្ណោះគ្មានមនុស្សសត្វអ្វីឡើយមនុស្សស្រីប្រុសទូទៅក៏ដូច្នោះដែរវានៅត្រង់ចិត្តយើងគិតដែលមានការវិចិត្រដ៏យ៉ាងក្រៃលែងបោកខ្លួនឯងថាជាស្រីឬជាប្រុសគួរឲ្យស្រឡាញ់ឬឲ្យស្អប់កាលណាបុគ្គលបានពិចារណាឃើញសង្ខារធัวទាំងពួងថាមិនទៀងមិនថាវត្ថុឬចិត្តមនុស្សក្នុងកាលនោះសេចក្តីប្រកាន់ក៏ត្រូវចប់សុខស្ងប់ទើបកើតឡើងនីលិកាថ្លៃថោកយ៉ាងណាឲ្យតែម៉ោងដើរទៀងគឺប្រើបានហើយមនុស្សក៏ដូច្នោះដែរសំខាន់នៅលើការស្មោះត្រង់មនុស្សជាសត្វដ៏វិសេសដែលគួរដល់ការសិក្សាក្រាន់តែថាពេលវេលាដ៏យ៉ាងសំខាន់មនុស្សយើងបានយកទៅប្រើប្រាស់អស់ដើម្បីសិក្សារឿងក្នុងលោកដែលអាចធ្វើបាននៅអ្វីៗទំនើបប្រណិតប៉ុន្តែមិនអាចធ្វើចិត្តខ្លួនឯងឲ្យស្ងប់បានឡើយបើពុទ្ធបរិស័ទសម្លឹងមើលចិត្តខ្លួនឯងបានដោយសតិគឺល្អណាស់ចិត្តគិតល្អឬគិតមិនល្អក៏សតិរលឹកដឹងចិត្តអប់សុខឬសប្បាយក៏ដឹងរលឹករឿយរឿយចិត្តបានដាក់ចុះនៅការប្រកាន់ព្រោះរោគខ្លួនឯងមិនបានទើបបានជាឥសរៈមិនជាទាសៈនៃតណ្ហាស្រាលសបាយបីដកលេខ6ទំព័រ49យោសកលបុត្របានឧទានតាំងអំពីក្រុងពេរិណសីមកដល់ព្រៃអិសិបតនៈមិគទាយវន្ថាទីនោះច្របូកច្របល់ណាស់ទីនោះជំពាក់វកវណ្ណាស់គ្រានោះព្រះដ៏មានប្រភាកទ្រង់ត្រាស់ចំពោះយោសកលបុត្រថាមនាលយោទីនេះមិនច្របូកច្របល់ទេទីនេះមិនជំពាក់វៈវិនឡើយមនាលយោអ្នកមកអង្គុយឯណេះតថាគតនឹងសំដែងធัวដល់អ្នកតាមសេចក្តីពិតនៃចិត្តបរមត្តគឺថាខាងក្រៅដែលចេះតែមានរឿងច្របូកច្របល់បន្ទោសមេឃបន្ទោសដីព្រោះមកអំពីមិនស្ងប់នៅខាងក្នុងចិត្តខ្លួនឯងនេះជាទោសនៃកាមក្នុងឧទានសោតបៃដកលេខ54ទំព័រ106ព្រះដ៏មានប្រភាកទ្រង់ត្រាស់ដាស់ឲ្យក្រោកនៅក្នុងព្រះគាថាទី1ដាស់ឲ្យក្រោកអង្គុយដោយកាយប្រយោជន៍អ្វីដោយការដេកលក់របស់អ្នកទាំងឡាយមិនមានអ្នកណាបានប្រយោជន៍លុះព្រះរហ័តដោយការដេកលក់ទេ
្នុងព្រះគាថាទី2ទ្រង់ត្រាស់ដាស់ចិត្តដែលដេកលក់នៅក្នុងវត្តឲ្យក្រោកឡើងថាចូលសិក្សាឲ្យមាំមួនដើម្បីសន្តិកុំឲ្យមច្ចរាជដឹងថាអ្នកទាំងឡាយប្រមាថហើយកាលដែលចូលទៅក្នុងអំណាចនៃមច្ចរាជកុំកបីមច្ចរាជធ្វើឲ្យវង្វេងក្នុងភពនិងកុំឲ្យខណៈកន្លងផុតទៅនៅអ្នកទាំងឡាយឡើយជីវិតដែលល្អមិនចាំបាច់ត្រូវមានអ្វីគ្រប់យ៉ាងនោះទេសេចក្តីល្អគឺគ្មានថ្ងៃសាបសូន្យទៅដូចជារូបកាយនិងសម្បត្តិលៀបយួសឡើយសេចក្តីល្អសាងមនុស្សឲ្យល្អហើយមនុស្សល្អគឺល្អជាងអ្វីៗទាំងអស់